ខេត្តព្រះសីហនុក្រុងឲ្យក្រុមហ៊ុនជប៉ុនបំពាក់ភ្លើងបំភ្លឺផ្លូវវៃឆ្លាតជាង5000នៅតាមដងផ្លូវ34ខែនៅក្នុងទីរួមខេត្តរដ្ឋបាលខេត្តព្រះសីហនុកំពុងពិភាក្សាលំអិតទៅលើការអនុម័តដល់ក្រុមហ៊ុនជប៉ុនបំពាក់ភ្លើងបំភ្លឺផ្លូវវៃឆ្លាតសរុបជាង5000អំពូល ដាក់នៅតាមដងផ្លូវចំនួន34ខ្សែនៅក្នុងក្រុងព្រះសីហនុនេះបើតាមឲ្យដឹងពីលោកគួយចម្រើនអភិបាលខេត្តព្រះសីហនុនៅថ្ងៃទី23ខែកញ្ញាឆ្នាំ2020នេះយោងតាមការណែនាំពីសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាស្នើឲ្យក្រុមហ៊ុនផលិតអំពូលភ្លើងវៃឆ្លាតរៀបចំបំពាក់អំពូលបំភ្លឺផ្លូវវៃឆ្លាតនៅលើផ្លូវ34ខ្សែ ក្នុងក្រុងព្រះសីហនុចំនួន5,300អំពូលលោកកៃនីស៊ីហារ៉ាអនុប្រធានក្រុមហ៊ុនមីនីវាបានមានប្រសាសន៍ថាអំពូលវៃឆ្លាតវាអាចជួយសន្សំសំចៃការប្រើប្រាស់ថាមពលអគ្គិសនីបានរហូតដល់60%ក្នុងនោះក៏មានប្រតិបត្តិការថែទាំអំពូលផងដែរអំពូល LED វៃឆ្លាតវាអាចផ្ដល់ពន្លឺច្បាស់ល្អនៅតាមដងផ្លូវប្រសិនបើរដ្ឋបាលខេត្តយល់ព្រមក្រុមហ៊ុននឹងធ្វើការបំពាក់អំពូលវៃឆ្លាតចំនួន5,300 អំពូលនៅពេលខាងមុខនេះអភិបាលខេត្តព្រះសីហនុលោកគួយចម្រើនបានលើកឡើងថារយៈពេលមួយឆ្នាំមកនេះខេត្តបានធ្វើការពិភាក្សាមួយចំនួន 3 លើករួចមកហើយអំពីអំពូលភ្លើងបំភ្លឺផ្លូវវៃឆ្លាតដើមចេញពីកិច្ចសហប្រតិបត្តិការល្អរវាងរាជរដ្ឋាភិបាលនៃប្រទេសកម្ពុជានិងជប៉ុនរួមទាំងការគ្រប់គ្រងពីអ្នកវិនិយោគជប៉ុនផលិតអំពូលឆ្លាតវៃនៅរាជធានីភ្នំពេញបានផ្ដល់ការងារជូនយុវជនកម្ពុជាហើយរដ្ឋាភិបាលនិងរដ្ឋបាលខេត្តសម្រេចប្រើប្រាស់ផលិតផលក្នុងស្រុកប៉ុន្តែការងារជួសជុលនិងថែទាំជាការលំបាក លោកអភិបាលបានបន្តថាខេត្តព្រះសីហនុក្រុងនឹងបំពាក់អំពូលវៃឆ្លាតប្រកបដោយនិរន្តរភាពក្រោយបំពាក់រួចយើងត្រូវបញ្ជូនមន្ត្រីទៅសិក្សារៀនសូត្របច្ចេកទេសដើម្បីងាយស្រួលធ្វើការជួសជុលប្រើប្រាស់នៅពេលខាងមុខខេត្តព្រះសីហនុមានទំនាក់ទំនងល្អជាមួយស្ថាប័នជប៉ុនតាមរយៈអង្គការចៃការមានដូចជាគម្រោងសាងសង់ពង្រីកកំពង់ផែស្វយ័តក្រុងព្រះសីហនុនិងមានសមិទ្ធផលជាច្រើនផ្សេងទៀត